ខ្ញុំចង់ទាញអារម្មណ៍ថាអូនមើលដែលតាមពិតទៅវីរៈកងទ័ពដែលបាត់បង់ជីវិតយើងមានការសោកស្ដាយតែយើងសង្ឃឹមយើងមិនសង្ឃឹមថាអ្វីដែលគាត់លះបង់ដើម្បីជាតិទៅវិញហើយបាក់ហើយរដ្ឋាភិបាលលោកហ៊ុនសែននឹងតបស្នងសងគុណគាត់ដែលអ្វីដែលគាត់បានលះបង់ខ្ញុំគិតអត់ទេឥឡូវបងអូនមើលចាំមើលមួយឆ្នាំក្រោយពីសង្គ្រាមបើសិនជាសង្គ្រាមនឹងចប់ណាមួយឆ្នាំក្រោយឬ2ឆ្នាំក្រោយចាំមើលគ្រួសារកងទ័ពនឹងគឺវេទនាប៉ុន្តែយើងទទួលស្គាល់គាត់ត្រូវតែលះបង់ដើម្បីជាតិហើយប៉ុន្តែអ្វីដែលយើងសោកស្ដាយគឺអ្នកដឹកនាំគឺទុច្ចរិតមិនមែនស្នេហាជាតិមិនមែនស្រឡាញ់ជាតិដូចយុវជននោះទេហើយយើងមើលដូចជាអញ្ចឹងឲ្យពេលខ្លះខ្ញុំឃើញឥឡូវឃើញបងប្អូនឃើញវីរៈកងទ័ពដែល18នាក់បងប្អូនមើលធាត់ហើយសាច់ស្អាតទៀតខ្ញុំគិតថាបើគាត់នៅក្នុងសមរភូមិគាត់ស្លាប់បាត់ទៅហើយនេះជាជីវិតគាត់ហេងវិញទេជីវិតគាត់បើគាត់នៅជួបមកគាត់ត្រូវស្លាប់បាត់ហើយអញ្ចឹងហើយបានគេថានេះហើយថាលៀបនៅក្នុងគ្រោះនៅក្នុងលៀបខ្ញុំថាគាត់ក៏ខ្ញុំគិតថាគាត់ក៏គិតដូចយើងដែរគាត់ថាបើកុំបានថៃចាប់គាត់ត្រូវស្លាប់បាត់ហើយបងប្អូនស្លាប់ច្រើនណាស់ដូច្នេះហើយយើងមានការសោកស្ដាយប៉ុន្តែដូចយើងថាអញ្ចឹងបើសិនជាមានសង្គ្រាមរងទៀតនេះជាកំណត់របស់ខ្ញុំទេខ្ញុំសូមអំពាវនាវទៅឲ្យបងប្អូនវីរៈកងទ័ពបងប្អូនយុវជនហ្នឹងគឺថាគួរតែឈប់លេងល្បែងជាមួយលោកហ៊ុនសែនទៅពេលពួកលោកហ៊ុនសែនគាត់មិនមែនស្រឡាញ់ជាតិពិតប្រាកដទេណាគាត់ចរចានេះបើគេអាចថាគិតទុកអំណាចឲ្យគាត់ព្រមគេបើមើលគេថាគេមិនត្រូវរើជាមួយគាត់ដើម្បីគាត់ការពារអំណាចបានទេតាំងគាត់រកវិធីទាញយកឲ្យជីវិតមនុស្សស្លាប់ទៀតចឹងហើយបានបងនោះពឿនគាត់បានមានប្រសាសន៍ដែរថាបើរដ្ឋាភិបាល$23ដោយលោកសំស៊ីខ្ញុំគិតថាយើងចង់និយាយចេះបើអ្នកប្រជាធិបតេយ្យបើអ្នកមិនមែនសង្គ្រាមនិយមខ្ញុំគិតថាបើទោះបីជាយើងចាញ់ច្បាប់ចាញ់តុលាការទោះយើងអត់បាត់បង់ជីវិតទាហានបាត់បង់ជីវិតប្រជាជនដែរយើងចរចាដោយសន្តិវិធីយើងធ្វើទៅតាមច្បាប់ហើយវាអត់តក់កុហលទេបងប្អូនយើងមើលសង្គ្រាមនេះខ្ញុំគិតថាតបងថៃក៏អត់ចង់សង្គ្រាមដែរបងប្អូនគិតទៅថាលោកហ៊ុនសែនបង្ខំឲ្យគេឈ្លានពានបង្ខំឲ្យខ្ញុំឃើញលោកចិនបត់ក៏គាត់មានទស្សនៈដូចខ្ញុំដែរខ្ញុំតែងតែនិយាយនៅក្នុងคลิปខ្ញុំយើងមើលដើមចំដំបូងអ្នកណាដែលយើងមានកិច្ចព្រមព្រៀងនេះចុះ MOU នឹងអ្នកណានៅកន្លែងណានៅកន្លែងនោះអត់ឲ្យមានសភាពដើមប្រែប្រួលទេឲ្យអ្នកណានៅកន្លែងហ្នឹងដល់ថ្ងៃមួយយើងឃើញដែរដូចមុនថ្ងៃទី23 24អ្នកណាដែលនាំមនុស្សមួយក្រុមឲ្យទៅច្រៀងភ្លេងជាតិឃើញទេឲ្យថៃខាត់កព្រាមមកបាញ់គេឃើញទេអាហ្នឹងដើមចំពេលហ្នឹងហើយកម្ដៅកាន់តែឡើងហើយយើងមើលមួយទៀតនៅពេលណាដែលលោកហ៊ុនសែនទៅជីកត្រង់សេឃើញទេអញ្ចឹងនៅពេលដែលយើងបាញ់ថៃបាញ់ស្លាប់កងទ័ពយើងម្នាក់ចរចានេះទៅលោកហ៊ុនសែនលូកត្រង់សេវិញឃើញទេគេដែលលោកហ៊ុនសែនគាត់យកអានយោបាយគេហៅថាសង្គ្រាមនឹងធ្វើជាជាតិនិយមដើម្បីទាក់ទាញទឹកចិត្តប្រជាជនប៉ុន្តែគាត់គ្រប់គ្រងស្ថានភាពគាត់បាននៅពេលដែលថៃអត់ទុកចិត្តថាក់ស៊ីនថៃត្រូវទម្លាក់ថាក់ស៊ីនទៅហើយលោកហ៊ុនសែនញុះញង់យកសលេងថាក់ស៊ីនណាគាត់មើលស្រាលគេថាតឲ្យវាយ100មកឯនេះហើយជាការញុះញង់សត្រូវឲ្យគេបង្ខំចិត្តឈ្លានពានឃើញទេនេះយើងមើលត្រង់ហ្នឹងដូច្នេះហើយវាមិនមែនជាសង្គ្រាមទេបើសិនជាឥឡូវយើងគិតថាហេតុអីយើងរស់នៅចំនួនយើងគិតថាព្រំប្រទល់ហ្នឹងវាអត់ច្បាស់លាស់ចុះតែយើងអត់មានប្រដាក់ចំនួនផ្ដាល់ពុតទេហេតុអីយើងរស់នៅជាមួយគ្នា40ឆ្នាំបានតែហេតុអីមកនៅហ៊ុនសែនគម្រាមរហូតបាញ់គេអីគេឃើញទេនេះហើយដែលជាដើមជុំយើងហ៊ុនសែនគ្រាន់តែជាលបែងជាផុតទេយើងមានការសោកដែរដែលហ៊ុនសែនយកទឹកដីយកជីវិតទាហានយកទៅលេងសើចហើយយកជីវិតប្រជាជនជីវិតកងទ័ពទៅធ្វើជាលបែងប្រជាពិធដ្ឋលបែងជាប្រតិភិបនយោបាយរបស់គាត់អញ្ចឹងហើយនេះជាការសោកស្ដាយបាទប៉ុណ្ណេះសិនចុះ